มิลินปัญหาเพียตีปีเวตีมุยอัธิเปียแหลกเวปัญหาตีใบตีบตอดปับไปเจ็บปัญหาพระเจ้ามิลินมันดอนในกำหัวไว้เอาไว้เทประคุณมิจ้าพระตีบตอดเราพลือเช็คนึกน้องหนูรู้เราโคตรออกกับรูปกรรมได้คลุ้นบานเฟือพระศาสดาเมียนตายพระตีกรุณาเฟือเอาพระตีบตอดดอนในที่บ่มพอดในสิ่งใดตุกมันดอนnơi cầm hoa quay ở quay nửa lơiประนิกเสนสมทวายประโปสมประอ้องตรุงสกเจ็ดตัวตูลโยกแคดได้เพื่อเอาประพุทธอ้องตรุงเปล่าเอาประเทศตอดบานบูนุ่มตัวชี้ประกาได้พูดหมกนี้ถ้าจะให้สมพร้อมtừ cho sôm thoại bạc bố sôm bạc ống trung sẵn đáp hại đại vơ ao bạc ở miền bạc ý trung prao ao bạc tê và tót bản bù chia bỉ ở cạp xên bẩn tịch tiệt phòng cho sôm thoại bạc bố priếp đối chí cru pet đại chỉ báo rồi bú đôi chùm nì về tới chỉ bảo bú đại chiên đào cá chữ chạm ruột chó khôngประมาทหนึ่งสลักฝืดตุกได้ปลายปลูหนึ่งcáกรุบกร้มเรียงกายเหมือนบานล้อจอบหลอกเมียนจงรุ้นดาวจอบในขังขนมพลุจีประหาวตุ๊กหนึ่งชิมหรือแม้ปลาน้ำกอกดอกคลั่งกระดาวซาเลียบมุกระบูดามใบđất đòiกระดาวลูรบูกระดาวดอหนึ่งเยียบตุ้นตัดcầm táchก็ปลาcầm báchเวะกัดปลาบัดแดดได้ดอกกระดาวหมกทักอีเลือสาวตึกเลี้ยงปรบบูดอกปลายชืบสาปลาถนำลีบดำใบซาหรบูทเวอเนะจุ่มนื้อเอาดอลพีบสู่สไลตามหลุมหนับสมทวายแปรโปครูเป็ดเฉียบ้าหรบูนุ่มชี้เหมือนนุ่มปุ่มเมียนเจ็ดจุ้ยสมรุ่ยรืออย่างนะตื้อปานปลาปลาถนำลีบปลาบักเปียกได้ดอกได้หมกดักปีเลือสาวตึกเลี้ยงบูดอกไพรฉืบซ้าพระเจ้ามิลินมันแมนเตประคุณมิจ้ากรูเบสเชียบาลบูเจียนเนี้ยเมียนเจ็ดจุยสมรู้รัตนาเพียบสู่สะได้ตื้อป่านทั่วใกล้ได้กลัวทั่วเตียงนู้ประนิกเสนปนตายตุกเวทนีได้กายล้างครูกาได้ครูเป็ดฝือกิจได้กูดเวอดอกถนำนาครูเป็ดเกี่ยบาลบูนุกูดอนนึกcầmห่อไว้เอาไว้ปลุกตุกเวทนีนุกคลาได้หรือเต้พระเจ้ามิลินประคุณมิจ้าครูเป็ดเวียกัดเมียนเจ็ดจุยสกรู้ปัตนาเพียบสู่สะใดtừ bán vừa cách đại của thứ tiệm nụ cừu bé việc cắt đúng cú đo nơi cầm hó cừu hai đại vừa
ឲ្យទុក្ខវេទនាកើតឡើងនោះយ៉ាងដូចម្តេចបានព្រះគុណម្ចាស់គ្រូពេទ្យវះកាត់នោះមានតែទៅឋានសួគ៌ទៅវិញទេព្រះនាគសេនសូមថ្វាយព្រះពរឧបមាយ៉ាងណាឧបមីក៏យ៉ាងនោះដែរព្រះដ៏មានព្រះភិក្ខទ្រង់មានព្រះមហាករុណាទើបទ្រង់ប្រោសឲ្យព្រះទេវទត្តបានបួសដើម្បីរួចផុតចាកទុក្ខសូមថ្វាយព្រះពរសូមព្រះអង្គទ្រង់សម្ដាប់ហេតុដែលធ្វើឲ្យព្រះដ៏មានព្រះភិក្ខទ្រង់ប្រោសឲ្យព្រះទេវទត្តបានបួសទោះជាប្រការផ្សេងបន្តិចទៀតផងចុះសូមថ្វាយព្រះពរប្រៀបដូចជាបុរសម្នាក់ដែលត្រូវបន្លាចាក់មុតលំដាប់នោះមានបុរសម្នាក់ទៀតជាអ្នកប្រាថ្នាប្រយោជន៍ប្រាថ្នាភាពសួស្តីប្រើម្ជុលស្រួចមុតខ្លះប្រើចុងកាំបិតខ្លះចាក់ជំវិញពេលឈាមកំពុងហូរក៏ឆ្កឹះយកបន្លានោះចេញបានទៅសូមថ្វាយព្រះពរបុរសនោះប្រាថ្នាភាពវិនាសឬយ៉ាងណាទើបឆ្កឹះយកបន្លានោះចេញព្រះចៅមិលិនមិនមែនទេព្រះគុណម្ចាស់បុរសនោះប្រាថ្នាប្រយោជន៍ប្រាថ្នាភាពសួស្តីទើបឆ្កឹះយកបន្លានោះចេញប្រសិនបើបុរសនោះមិនឆ្កឹះយកបន្លានោះចេញទេបុរសដែលត្រូវបន្លាមុតនោះក៏អាចដល់នៅសេចក្តីស្លាប់ឬដល់នៅសេចក្តីទុក្ខស្ទើរស្លាប់ព្រោះហេតុនោះបានព្រះនាគសេនសូមថ្វាយព្រះពរឧបមាយ៉ាងណាឧបមីក៏យ៉ាងនោះដែរព្រះដ៏មានព្រះភិក្ខទ្រង់មានព្រះមហាករុណាទើបទ្រង់ប្រោសឲ្យព្រះទេវទត្តបានបួសដើម្បីរួចផុតចាកទុក្ខប្រសិនបើព្រះដ៏មានព្រះភិក្ខទ្រង់មិនប្រោសឲ្យព្រះទេវទត្តបានបួសនោះទេព្រះទេវទត្តក៏នឹងត្រូវរងភ្លើងឆេះនៅក្នុងនរកជាច្រើនភពជាតិជាបន្តគ្នាទោះជាអស់100,000កាប់ក្តីព្រះចៅមិលិនព្រះគុណម្ចាស់នាគសេនព្រះតថាគតទ្រង់បានជួយព្រះទេវទត្តដែលហូរទៅតាមបណ្ដោយខ្សែទឹកឲ្យហូរបញ្ច្រាសខ្សែទឹកឡើងមកវិញទ្រង់បានជួយព្រះទេវទត្តដែលដើរខុសផ្លូវឲ្យដើរត្រូវផ្លូវវិញទ្រង់ប្រគល់ទីចាប់តោងដល់ព្រះទេវទត្តដែលធ្លាក់ទៅក្នុងជ្រោះជ្រៅព្រះតថាគតទ្រង់លើកព្រះទេវទត្តដែលធ្លាក់ទៅក្នុងទីរដេបរដប់ឲ្យឡើងទៅកាន់ទីរាបស្មើព្រះគុណម្ចាស់នាគសេនហេតុការណ៍ទាំងនេះលើកលែងអបជិតមានចំណេះដឹងដោយព្រះគុណម្ចាស់ចេញបបជិតអង្គដតីមិនអាចបំភ្លឺបានឡើយចប់ទេវទត្តបព្វជិបញ្ហាទី3ពីអត្ថាធិប្បាយបញ្ហាទី3បញ្ហាស្ដីអំពីការដែលទ្រង់ប្រោស
ឲ្យព្រះទេវទត្តបានបួសឈ្មោះថាទេវទត្តបព្វជៈបញ្ហាពាក្យថាញុះញង់ឲ្យបែកបាក់គ្នាគឺភិក្ខុសង្ឃអ្នកញុះញង់សង្ឃធ្វើការញុះញង់សង្ឃដែលនៅក្នុងសីមាតែមួយឲ្យបែកបាក់គ្នាជាពីរផ្នែកដោយខ្លួនចូលទៅរួមក្នុងផ្នែកណាមួយដែររួចញែកសង្ឃធ្វើសង្ឃកម្មឲ្យដោយឡែកសម្ដែងបាតិមកដោយឡែកពីសង្ឃម្ខាងទៀតព្រះធេរៈពោលថាពួកក្រហមក៏ញុះញង់សង្ឃឲ្យបែកបាក់គ្នាមិនបានដូចនេះជាដើមដោយមានបំណងនឹងអះអាងបញ្ជាក់នៅបន្ទូលរបស់ព្រះរាជាដែលថាបើព្រះទេវទត្តមិនបានបួសវិញនោះក៏មិនអាចធ្វើកម្មដ៏ធ្ងន់គឺការញុះញង់សង្ឃឲ្យបែកបាក់គ្នាប្រការនេះបានដោយសារបានបួសទើបធ្វើរឿងនេះបានរួមមានព្រះតម្រាស់ស្ដីអំពីបុគ្គលដែលធ្វើសង្ឃភេទនេះយ៉ាងនេះថាអ្នកខោឧបាលិកភិក្ខុនីសង្ឃាភិយតិភិក្ខុណូឧបាលិកបកតតោសមាអ្នកសង្ឃវាសកោសមាអ្នកសីមាយ៉ាងថេតោសង្ឃាភិយតិមនីលុបាលីភិក្ខុនីក៏ធ្វើសង្ឃឲ្យបែកបាក់មិនបានតែព្យាយាមដើម្បីឲ្យបែកបាក់គ្នានាងសិក្ខាខមាណាសាមណេរសាមណេរីឧបាសកឧបាសិកាក៏ធ្វើសង្ឃឲ្យញែកបែកបាក់គ្នាមិនបានតែព្យាយាមដើម្បីឲ្យបែកបាក់គ្នាមនីលុបាលីភិក្ខុដែលមានសង្ឃវាស័កស្មើគ្នានៅក្នុងសីមាតែមួយតាមធម្មតាប៉ុណ្ណោះរមែងធ្វើសង្ឃឲ្យបែកបាក់គ្នាបានដូចនេះជាដើមពាក្យថាកបៈហិតិកម្មប្រែថាកម្មជាហេតុឲ្យតាំងនៅក្នុងនរូបរហូតអស់កប្បគឺកម្មជាហេតុឲ្យតាំងនៅក្នុងនរូបរហូតអស់អាយុកម្មអធិប្បាយថាព្រះទេវទត្តបានទទួលរងកម្មដែលជាហេតុឲ្យតាំងនៅក្នុងនរូបរហូតអស់អនន្តកម្មព្រោះអាយុកប្បក៏កំណត់ដោយអនន្តកប្បអនន្តរកប្បកប្បក្នុងរវាងអសង្ខ័យកប្បនោះកំណត់យ៉ាងនេះថាគឺមានសត្វទាំងឡាយមនុស្សជាច្រើនចូលដល់ភាពថប់ថយនៃអាយុហេតុព្រោះមានអកុសលកម្មដ៏ក្រាស់រហូតមានអាយុតិចជាមធ្យមប្រមាណ10ឆ្នាំក៏ត្រឡប់មកមានអាយុច្រើនឡើងវិញចាប់តាំងពីអាយុ10ឆ្នាំរហូតដល់អសង្ខ័យឆ្នាំព្រោះមានកុសលកម្មដ៏ក្រាស់ឡើងមកវិញហើយក៏ត្រឡប់ថប់ថយចុះតាមលំដាប់រហូតដល់កើតមកជាអ្នកមានអាយុត្រឹមតែ10ឆ្នាំយ៉ាងនោះទៀតរហូតអំឡុងរយៈពេលចាប់តាំងពីអាយុត្រឹម10ឆ្នាំហើយកើតឡើងតាមលំដាប់រហូតដល់មានអាយុបានអសង្ខ័យឆ្នាំនិងបន្ទាប់ពីនោះ
ក៏ត្រឡប់មកមានអាយុថយចុះទៀតគឺពីអសង្ខ័យឆ្នាំថយចុះមកតាមលំដាប់រហូតនៅសល់ត្រឹមតែ10ឆ្នាំនេះហៅថាអនន្តរកាលពាក្យថាកើតឡើងឬថយចុះគឺនឹងកើតឡើងឬថយចុះម្ដង1ឆ្នាំជារៀងរាល់100ឆ្នាំពាក្យថាអសង្ខ័យសរសេរបានយ៉ាងនេះគឺដាក់លេខ0នៅក្រោយលេខ1ចំនួន140សូន្យសង្ឃភេទគឺការញុះញង់សង្ឃឲ្យបែកបាក់គ្នាជាកម្មដែលធ្វើឲ្យតាំងនៅក្នុងនរកត្រូវភ្លើងឆេះក្នុងនរកនោះរហូតអស់អនន្តរកាលក្នុងអត្ថកថាដទៃថានឹងផុតពីនរកបានគឺនៅពេលដល់គ្រាកាត់វិនាសព្រោះភ្លើងជាដើមអត្ថន័យនៅក្នុងបញ្ហាមាននៅត្រង់ថាបើព្រះតថាគតទ្រង់ជ្រាបស្រាប់ហើយប្រសិនបើព្រះទេវទត្តបានបួសហើយនឹងជាអ្នកបំបែកបំបាក់ឲ្យបែកបាក់សង្ឃនឹងគ្នានឹងត្រូវភ្លើងឆេះសោយទុក្ខវេទនាដ៏ធ្ងន់ធ្ងរនៅក្នុងនរកព្រោះតែញុះញង់សង្ឃឲ្យបែកបាក់គ្នាដូចនេះហើយទ្រង់នៅតែប្រោសឲ្យព្រះទេវទត្តបានបួសទៀតជាការបង្ហាញឲ្យឃើញថាទ្រង់មិនមានព្រះករុណាចំពោះសត្វលោកដោយដែលនាំគ្នាសរសើរជាទូទៅនោះទេព្រោះទ្រង់នៅរីករាយចំពោះការដែលព្រះទេវទត្តបានសោយទុក្ខវេទនាដ៏ធំធេងនោះប្រសិនបើទ្រង់មិនបានដឹងជាមុនថាព្រះទេវទត្តនឹងធ្វើកម្មយ៉ាងនេះហើយនឹងទៅរងលើងឆេះនៅក្នុងនរកយ៉ាងនេះហើយប្រោសឲ្យព្រះទេវទត្តបានបួសជាការបង្ហាញឲ្យឃើញថាគ្មានភាពជាព្រះសព្វញ្ញូអ្នកដឹងនៅអ្វីៗគ្រប់យ៉ាងពិតប្រាកដពាក្យថាលះពីនរកទៅកាន់នរកលះពីវិនិបាតទៅកាន់វិនិបាតរហូតអស់ច្រើនសែនកោបកាប់បានសេចក្តីថាព្រោះធ្វើសង្ឃភេទព្រះទេវទត្តទើបត្រូវរងភ្លើងឆេះនៅក្នុងនរកលះពីនរកហើយក៏ទៅកាន់នរកនោះទៀតនោះឯងរហូតដល់កប្បវិនាសទើបរួចផុតពីនរកគឺនរកនោះហើយឈ្មោះថាវិនិបាតក្នុងទីនេះព្រោះជាទីដែលសត្វធ្លាក់ចុះទៅពីសេចក្តីសុខពាក្យថាក្នុងកប្បដែលលោកបែងចែកថាជា6ចំណែកដែលកំពុងតែកន្លងទៅគឺក្នុងអនន្តកប្បដែលលោកបែងចែកជា6ចំណែកយ៉ាងនេះគឺអនន្តរកប្បដំបូងបែងចែកចេញជា2ចំណែកយ៉ាងនេះគឺអរោហៈអ្នកកប្ប1និងអរោហៈអ្នកកប្ប1កប្បដែលកំពុងចម្រើននៅអាយុកប្បរបស់មនុស្សកើតឡើងតាមលំដាប់ចាប់តាំងពី10ឆ្នាំឡើងទៅរហូតដល់1អសង្ខ័យឆ្នាំឈ្មោះថាអរោហណកប្បកប្បដែលកំពុងថយចុះនៅអាយុកប្បរបស់មនុស្សថយចុះទៅតាមលំដាប់ចាប់ពី1អសង្ខ័យឆ្នាំរហូតដល់ទៅសល់ត្រឹមតែ10ឆ្នាំឈ្មោះថាអរោហណកប្បគឺបែងចែកអរោហណកប្ប
ជា3ចំណែកបែងចែកអរោហណកប្បជា3ចំណែកដែរទាំងអស់ត្រូវជា6ចំណែកសេចក្តីនៅសេសសល់ផ្សេងពីនេះគឺងាយយល់ស្រាប់ហើយនៅក្នុងបញ្ហាទេវទត្តបព្វជិបញ្ហាចប់ពីអត្ថាធិប្បាយបញ្ហាទី3